យើងខ្ញុំទាំងអស់គ្នាសូមប្រឆាំងដាច់ខាតអំពើបំផ្លាញសុខសន្តិភាពរបស់ក្រុមប្រឆាំងថ្ងៃ9វិច្ឆិកាប្រឆាំងប្រឆាំងប្រឆាំងសូមគាំទ្រឲ្យរាជរដ្ឋាភិបាលដាក់ទោសចំពោះក្រុមបំផ្លាញសុខសន្តិភាពគាំទ្រគាំទ្រគាំទ្រ